โอเคสุดเลยเนี่ยตรงนี้การที่ยังจับตามเรียนออกไปเมเรียนมุ้ยในเดียวปีโคลินให้โคลินนี่ยังใหญ่ออกไปการดีล็อปมองนั่นชื่อเบสิกของโคลินนี่คือยังใหญ่ปีการดีล็อปจะเลอะโคลินน้อยยังใช้แอนดรอยโอเคจังยังจำนายน้องเรียนยังติดมันมันจับตามโจนเลยមេរៀនរបស់យើងអញ្ចឹងYouTube channel របស់ខ្ញុំហ្នឹងចាប់ពី20000ណាហើយFacebook របស់ខ្ញុំគឺវិចិត្រគៀតហើយ GitHub របស់ខ្ញុំគឺវិចិត្រគៀតដែរហើយសូមបញ្ជាក់ថាមេរៀនទាំងអស់ក៏ដូចជា source code ខ្ញុំបានដាក់ចូលក្នុង GitHub បើអ្នកទាំងអស់គ្នាមើលអត់ទាន់នៃត្រង់ហ្នឹងអាចចូលទៅពួក clone យកបានអូខេអញ្ចឹងនេះចំណុចទី1ថ្ងៃនេះខ្ញុំចង់និយាយអំពីការ install នៅ Android សម្រាប់ប្រើ Kotlin អញ្ចឹងជាធម្មតាយើងអាចធ្វើការទៅសេជាមួយនឹង Android Studio ហ្មងក៏បានដែរយើងអាចចូលទៅកាន់ Android Studio ធម្មតាហើយអាចធ្វើការ download នៅនេះ IDE Android នេះអូខេយើងអាចសរសេរតាមនេះក៏បានឬមួយក៏យើងឧទាហរណ៍បើសិនជាយើងមាន Android Studio មួយហើយយើងអត់ចង់ពាក់ព័ន្ធមួយ Android Studio យើងចង់សរសេរ IDE មួយថ្មីផ្សេងចឹងទៅយើងអាចចូលទៅកាន់ website មួយដែលមានឈ្មោះថា Wire Android Android Studio Preview មកបន្ទាប់មកយើងចូលមកយើង download អានេះយើង download មកបានហើយយកនេះអីបាក់ទេទៅពេលយើង download ហើយextra វាចេញមកយើងបើកប្រើរមងអត់មានចាំបាច់ install អត់មានចាំបាច់អីទេអូខេហើយយើងគ្រាន់តែត្រូវការ JDK JDK របស់ Java អូខេJDK โอเคนี่ยังก่อนจะดาวน์โหลด JDK อยู่มั้งนี่ยังดาวน์ Xtop อยู่มั้งยังนี่มาให้ยังดาวน์โหลดตาม OA ของយើងមកយើង PDK យើងดาวน์โหลดតាមហ្នឹងមកโอเคហើយសូមបញ្ជាក់ផងដែរថាមេរៀនរបស់ Kotlin នេះយើងបើសិនជាយើងមិនបានរៀន basic របស់វាទេគឺយើងពិបាកក្នុងការរៀនដែរយើងពិបាកក្នុងការរៀនណាព្រោះថាយើងអត់ដឹង basic វាអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់ដឹងនៅ basic របស់វាមុននឹងមករៀន Kotlin សម្រាប់ Android development ហ្នឹងអ្នកអង្គអាចចូលទៅកាន់ YouTube channel ហើយវាយឈ្មោះទៅខ្ញុំទៅប៉ុណ្ណឹងចិត្តខ្ញុំមកវានឹងសក្កេះឲ្យដែរព្រោះថាខ្ញុំបានធ្វើវីដេអូច្រើនដែរតាក់ទងនឹង Android ក៏ដូចជា web អីហ្នឹងមកវាមានចឹងហើយយើងចូលទៅកាន់ channel របស់ខ្ញុំមកហើយនេះខ្ញុំបានធ្វើច្រើនដែរតាក់ទងនឹង Kotlin នេះ basic របស់ Kotlin នេះអ្នកអង្គអាចចូលទៅមើលទៅនេះមានច្រើនដែរតាំងពីវគ្គ basic មកតាំងពីវគ្គតម្លើងនៃមកអញ្ចឹងហូតច្រើនដែរហើយក៏មានពាក់ព័ន្ធនឹង Android Java សរសេរចាក់ Java យកមកសេនេះគឺច្រើនដែរហើយ HLI នេះអូខេអញ្ចឹងនៅវីដេអូបន្តទៀតហ្នឹងយើងនឹងចូលទៅកាន់ IDE របស់យើងដែលយើងបាន set up ហ្នឹងហើយតម្ដងអូខេ